ចាជំរាបសួរបងប្អូនជនរួមជាតិខ្មែរក្នុងបណ្ដាញ Facebook នេះជាវគ្គទី2ដែលខ្ញុំចង់ចេញមកវិភាគព្រោះថាទី1มันអាចចាប់បានទេអញ្ចឹងហើយខ្ញុំសូមបន្តការវិភាគនឹងដល់វគ្គទី2ណាអំពីសកម្មភាពដែលពាក់ព័ន្ធរឿងក្តៅកកុកថ្មីថ្មីនោះគឺរឿងឃាតកម្មលើលោកវិជ្ជលោកបណ្ឌិតកែមលីចាអញ្ចឹងខ្ញុំក៏សូមបកស្រាយថែមទៀតថាឬឥឡូវថ្មីថ្មីនេះឬសូសំដីលោកខៀវសុភ័ក្រថាគេនឹងបង្ហាញវីដេអូពិតប្រាកដនៅក្នុងបញ្ហាដែលការសម្លាប់លោកកែមលីហ្នឹងណាគេនឹងបង្ហាញក្នុងពេលឆាប់ឆាប់អាឆាប់ហ្នឹងយូរឬសូច្រើនដងហើយឆាប់ណាឆាប់ហ្នឹងគឺវាលឺច្រើនដងហើយឆាប់ឆាប់ពួកកុម្មុយនីសអញ្ចឹងហើយអូបន្តិចទៀតណាដោយកាលជំនាន់កុម្មុយនីសអញ្ចឹងវាបន្តិចទៀតទៅដល់ហើយកន្លែងនៅគ្នាអត់ទឹកហ៎ដល់ពេលអត់ទឹកហើយសួរទៅកន្លែងណាមានទឹកអូនោះចិត្តហើយនោះចិត្តអូអាចិត្តហ្នឹងគឺចិត្តតលតា10ឆ្នាំទៀតហ្នឹងគឺតលតែគេភ្លេចប៉ុន្តែគេអត់ភ្លេចទេណាបញ្ចេញមកសកម្មភាពហ្នឹងហើយវីដេអូដែលបញ្ចេញមកហ្នឹងក្នុងខ្ញុំនិយាយពីរឿងក្នុងស្តាម៉ាតហ្នឹងក្នុងខលតិចហ្នឹងហើយប្រព័ន្ធកាមេរ៉ាទាំងអស់ហ្នឹងគឺថាបញ្ចេញមកគ្រប់ប្រព័ន្ធមកណាដើម្បីឲ្យរាជខ្មែរអស់ចិត្តណាដើម្បីឲ្យរាជខ្មែរហ្នឹងយល់ដឹងថាអាណាដែលវាជាឃាតករអាណាដែលវានៅពីក្រោយខ្នងអាណាដែលប៉ុនប៉ងសម្រាប់លោកកែមលីហើយទៅវីដេអូដែលថាចង់បញ្ចេញហ្នឹងយកមកទោះបីវីដេអូនឹងអេឌីតមិនប៉ិតខ្លាំងខ្លាយក៏យកចាញ់មកគេចង់ឃើញណាហើយកុំភ្លេចថាប្រព័ន្ធឥឡូវនេះណាគឺថាអាប៉ិតក៏គេដឹងអាមិនប៉ិតក៏គេដឹងដែរណាគឺចាញ់មកគឺតែងតែគេដឹងហើយខ្ញុំចង់ឃើញដូចខ្ញុំថាពីវីដេអូមុនអញ្ចឹងខ្ញុំចង់ឃើញសកម្មភាពដែលនាងខៀវសុភ័ក្រថាគឺជួបសម្លាប់នឹងហើយជាឃាតករប៉ិតប្រកាសគេនឹងបង្ហាញយើងក្នុងពេលឆាប់ៗនេះខ្ញុំចង់ឃើញតែតើរៀងមនុស្សអញ្ចឹងតើទៅសម្លាប់មៀតប៉ុណ្ណលោកកែមលីហ្នឹងគេចាញ់ទៅធ្វើល្មិចចាគឺគេចាញ់ទៅគេចុចតាណានៅថងណាហើយឃាតករហ្នឹងចាញ់ពីតាណាចូលតាមច្រកណាអីណាយកមកឲ្យឃើញជាក់ស្ដែងណាដើម្បីឲ្យរាជខ្មែរហ្នឹងស្កប់ចិត្តដើម្បីឲ្យពលឹងវិញ្ញាណខណ្ឌលោកកែមលីហ្នឹងគាត់បានស្កប់ចិត្តផងដែរដើម្បីកុំឲ្យគេចោទថាតកូលហ៊ុននឹងនៅពីក្រោយខ្នងទៀតដើម្បីកុំឲ្យមានការប្តឹងផ្តល់គ្នាគ្នាឯងតទៅទៀតអញ្ចឹងហើយយកចេញមកវាឆាប់ចប់សាច់រឿងហ្នឹងទោះបីមែនក្តីមិនមែនក្តីក៏វាឆាប់ចប់ដែរក៏គេមើលទៅដឹងថាវីដេអូហ្នឹងប៉ិតណាឥឡូវខ្ញុំលើ Global Witness ក៏ជំរុញដែរជំរុញឲ្យតាមដានរឿងហ្នឹងណាគឺជំរុញរហូតដល់អាអ្នកនាំពាក្យផៃស៊ីផានវាថាវាមិនចាប់អារម្មណ៍អីទេអាមួយហ្នឹងវាប្រទេសវាដេញវាដឹកនាំរាល់ថ្ងៃហ្នឹងវាដូចថាឯករាជ្យតាវាតាប្រទេសខ្មែរដែលដេញដឹកនាំដោយសម្ដេចវាហ្នឹងគឺប្រទេសហ្នឹងឯករាជ្យតាវាគេអត់មានពាក់ព័ន្ធលើសម្ព័ន្ធណាណីអីទេសូម្បី Global Witness ហ្នឹងវាបដិសេធគេវានិយាយដូចថាគេមិនយកចិត្តទុកដាក់គេមិនចាប់អារម្មណ៍អីគេមិនត្រូវការឲ្យ Global Witness ហ្នឹងមកលូកដៃទេហើយខ្ញុំក៏ចង់ដឹងចាំមើលដែរតាថាដែលទាំងវើរបស់អភ័យសិផានវានិយាយហ្នឹងតើ Global Witness ហ្នឹងនឹងជាអ្នកចាញ់អរដ្ឋមន្ត្រីអនុយុរដ្ឋមន្ត្រីរបស់អភ័យសិផានហ្នឹងឬក៏គេមានសភាពការយ៉ាងម៉េចទៅលើខ្ញុំចាំមើលណាឲ្យវានិយាយចាស់រឿងហ្នឹងណាព្រោះថាវាមានអំណាចធំហើយដូចជាវានិយាយដូចថាវាអាងចិនអីអញ្ចឹងទៅតើគេអត់មានគិតពីរឿងសិទ្ធិសញ្ញា23ដុល្លារអីតទៀតទេគេគ្មានសម្ព័ន្ធបកសម្ព័ន្ធណាទេគឺគេឯករាជ្យតែម្នាក់ឯងបាននិយាយគេហ៊ាននិយាយអញ្ចឹងពាក្យសម្ដីផៃសិផានអញ្ចឹងហើយខ្ញុំចង់និយាយពីរឿងថាដែលអំពើទាំងអស់ដែលវាបានធ្វើហ្នឹងហើយគ្រាន់តែរឿងមួយចំណុចតូចមួយឯណារឿងនៅពេលដែលសម្រាប់ភ្លៀមជួនសវណ្ណហ្នឹងចាប់បានដេញប្រភពចាប់ប្រភិញចាប់បានអគិតកោហ្នឹងថាជួបសម្រាប់ហ្នឹងថាជាឃាតករពិតប្រាកដអីអញ្ចឹងកន្លងមកតាំងមានវីដេអូអីផ្ដេសផ្ដាស់តែនៅមកទៀតអីអញ្ចឹងណារួចទៅកុំភ្លេចថាការពិតនៅតែមានណាការពិតគឺត្រូវតែមានគឺត្រូវតែមានការពិតហើយចាំមើលអ្នកឯងប្រឆាំងមួយការពិតមិនទៅវិញអញ្ចឹងណាយើងចង់ដឹងថាចាញ់អាឃាតករមកណា
ចាប់នៅតាមដូចតាមថ្នល់តាមផ្លូវអីទៅចាប់គឺអត់ដាក់ខ្នោះទេឃាតករគឺមិនហ៊ានដាក់ខ្នោះឃាតករទេព្រោះអីឃាតករហ្នឹងវាមិនមែនឃាតករប៉ិតវាឃាតករคล้ายคล้ายរួចហើយវាឃាតករហ្នឹងវាទៅបោកគេមកហើយទៅវាអត់ហ៊ានដាក់ខ្នោះវាអត់ហ៊ានឲ្យគេវាយធ្វើបាបទេព្រោះវាបានសន្យាមួយឃាតករថាប្រហែលជាវាសន្យាមួយឃាតករជួបសម្លាប់ហ្នឹងថាបើសិនជាវាឲ្យឃាតករហ្នឹងវាឲ្យអ្នកឯងដេញទៅធ្វើបន្លំធ្វើឃាតករហ្នឹងអត់ឲ្យមានទោសមានប៉ីអីទេបើសិនណាគេធ្វើទោសធ្វើប៉ីវាយស្អីធ្វើអីអ្នកឯងណាខ្ញុំធានាខុសត្រូវបើសិនមិនអញ្ចឹងមែនទេខ្ញុំនឹងកាត់ក្បាលខ្លួនឯងម្ដងទៀតដែរដល់អញ្ចឹងភ័យហ្នឹងភ័យខ្លាចដាច់កមែនតើអញ្ចឹងណាហើយអត់ហ៊ានបច្ចាញ់មកការពិតទេអត់ហ៊ានដាក់ខ្នោះទេហើយបើសិនជាវាចាប់តំណាងរាសណាវាចាប់តំណាងរាសខាងគណៈបពប្រឆាំងវិញណាដូចជាលោកហងសុខួរប្រសិទ្ធភាពខាងគណៈបពប្រឆាំងលោកអ៊ុំសំអានគាត់វិភាគពីរឿងផែនទីអីគាត់និយាយពីរឿងផែនទីដែលនិយាយពីរឿងទឹកដីរបស់ប្រទេសជាតិខ្លួនឯងនឹងចោតគាត់ទៅណាណៃចាប់គាត់សឹកដាក់ខ្នោះដូចជាមានទោសនឹងទៅប្លន់នៅណាអញ្ចឹងដោយលោកហងសុខួរអញ្ចឹងគាត់និយាយការពិតចោតគាត់ថាបំភ្លៃស្អីស្អីស្អីទៅពួកវាខួរក្បាលតែអញ្ចឹងហើយចាប់គេដាក់ខ្នោះហើយសកម្មជនណាញ់ដេញនយោបាយជាប់គុកទាំងហ្នឹងគឺវាសិតតែដាក់ខ្នោះទាំងអស់អញ្ចឹងណាវាចាប់ដល់ពេលដែលជួបសម្លាប់នឹងអាប្រហែលក្បាលដេញវាដេញចាញ់មកសារភាពថានឹងវាយតំណាងរាសលោកញយចម្រើននឹងលោកគង់សុភាហ្នឹងណាអត់ហ៊ានដាក់ខ្នោះវាដែរអាហ្នឹងបើបាក់ពួកលើវាហើយដល់អញ្ចឹងហើយដល់វាប្តឹងគេហ្នឹងណាអាណាទៅប្តឹងជាមួយវាហ្មិចទៅប្តឹងមិនឈ្នះគេបើវាធ្វើមកវាឃើញអញ្ចឹងហើយដូចជាឈូបណ្ឌិតអីអញ្ចឹងណាបាញ់គេព្រមៀនគេបាញ់គេរបួស2 3នាក់អីអញ្ចឹងទៅចាប់មិនដែលដាក់ខ្នោះឲ្យដើរមករំភើយដូចគេដើរទៅណាដល់គេថាណាទៅអឺតាំងចាប់មកបរហាអញ្ចឹងឥឡូវយកដាក់គុកនឹងគុកនឹងគុកនៅណាទេគុកនឹងប្រហែលគុកនៅវិមានណាមួយដល់ស្កឹមស្កៃហើយណានេះកំណត់អាថោកណាកំណត់អាថោកនឹងដឹកនាំប្រទេសជាតិណាកំណត់រដ្ឋាភិបាលដែលបំភ្លៃសັບសារពើណាសັບសារពើគឺវាផ្កើនសັບសារពើនៅទាំងអស់នៅក្នុងច្បាប់រដ្ឋធម្មនុញ្ញវាកែវាយកទៅខ្លួនវាតឡាការក្នុងចកោមរបស់វានឹងតាំងពីបលិសទាហានក្នុងក្រសួងមហាផ្ទៃនឹងគឺគ្នាវាទាំងអស់គឺថាជាតិជាមហាស្ដេចថោកឲ្យបំពេញណាគឺលើពួកវានឹងទាំងអស់ហើយអញ្ចឹងហើយវាធ្វើអ្វីឲ្យឃើញជាក់ស្ដែងណាតែទីបំផុតអ្នកឯងអស់លក្ខធំសម្រាប់លោកកែមលីណាអ្នកឯងហ្នឹងគឺអស់លក្ខហើយអត់មានអ្វីតថ្លៃតទៅទៀតទេអ្នកឯងមិនបាច់រើទៅណារួចទេការពិតត្រូវតែមានខ្ញុំប្រាប់អ្នកឯងថាការពិតត្រូវតែមានឲ្យអ្នកឯងប្រឈមជាមួយការពិតទៅណាហើយអាការប្តឹងផ្ដាល់ហ្នឹងលុបចោលលើមិនបាច់ទេយើងកុំខ្វល់កុំធ្វើដឹងធ្វើលឺអីឲ្យវាប្តឹងមិនប្តឹងទៅឲ្យវាធ្វើអីធ្វើទៅព្រោះតឡាការខ្លួនវាអីកាត់សាច់ក្តីខ្លួនវាឈ្នះចាញ់អីខ្លួនទៀតទៅវាចប់ហើយវាអត់បានប្រយោជន៍អីយើងគិតតែពីដោះស្រាយសើរើកុំភ្លេចឲ្យសោះកូនក្មួយទាំងអស់ណាបងប្អូនក្នុងប្រទេសក្រៅប្រទេសក្តីសើរើរឿងលោកបណ្ឌិតកែមលីហ្នឹងកុំឈប់កុំឈរដរាបណាឃើញយុត្តិធម៌រយុត្តិធម៌ដរាបណាឃើញការពិតគឺថាយើងត្រូវសើរើឲ្យឃើញទាំងអស់ថាតើកំណត់វានឹងយ៉ាងម៉េចតើវាបលំឃាតករវាបំបត្តិបំបាំងដូចជំនន់លោកជាវិទីលោកជាវិជាលោកឈុតវិធីអីបានទៀតអត់អត់បានទេណាកុំសង្ឃឹមខ្ញុំប្រាប់អ្នកឯងថាអត់បានណានេះពាក្យពីមាត់ខ្ញុំគឺថាអត់បានអញ្ចឹងហ្មងគឺអ្នកឯងធ្វើលែងបានតទៅទៀតហើយអត់មានបំបត្តិបំបាំងបានតទៅទៀតទេណាគេឃើញសកម្មភាពរបស់អ្នកឯងច្បាស់លាស់អស់ហើយអ្វីដែលអ្នកឯងបំពេញហើយប្រើច្បាប់កុម្មុយនីសប្រើច្បាប់អំណាចផ្ដាច់ការនៅលើអ្នកឯងហ្នឹងណាអង្គការសហជីវជាតិក៏គេអត់ទទួលស្គាល់ដែរព្រោះប្រទេសខ្មែរចូលក្នុងសន្ធិសញ្ញា23តុលាគឺប្រទេសប្រជាធិបតេយ្យសេរីពហុបកអ្នកឯងអត់លែងសើចបានតទៅទៀតទេហើយកុំសង្ឃឹមឲ្យសោះណាកុំសង្ឃឹមថាអ្នកឯងអាចបិទបាំងរឿងនេះបានអញ្ចឹងហើយខ្ញុំគ្រាន់តែបន្តិចបន្តួចប៉ុណ្ណឹងឯងគ្រាន់តែចង់ដឹងថាឲ្យអ្នកឯងហ្នឹងយល់ដឹងឲ្យអ្នកឯងនឹងព្រមទទួលការពិតអំពើដែលអ្នកឯងធ្វើអាពាកប្តឹងអាពាកស្អីរបស់អ្នកឯងអាពាកដេញលោកលុយស្អីរបស់អ្នកឯងហ្នឹងណា
anh lep châu nông pu này anh vinh tơ ở bao pu ở bàn chà nữa hay đầm bờ đầm bay này anh rung chạm mơ tới tờ sạc chân out bàn tay nè na nữa hay tờ này anh dòm này mà phơi bàn tiền ở lực môn này anh dòm này mà plan sạc chân out kê bạch chân con tọp sạc kê là hậu đọp màn mà đó ngay tại lực này chứ anh hiện tại tu ca bật từng ăn năng ở tỷ nữa nhom chăng khơi này nhom chăng khơi ca bật tại chia pizza nhom chăng khơi nhà kia ta co đánh về sầm lấp lô cam lấy năng chieng này anh lẹ chết tê lẹ về mình chết pro miên này khơi cho ba pro miên này miên rụp cho ba camera cho ba hình chăng hai bên này anh lẹ hai mình phải tranh camera bật đó nơi khăn ông store này nhà nơi khăn ông store năng star mart năng á có room gồm nát mũi kia đây khai tách năng có room gồm nát mũi kia đây cứ tư mạc sai năng tạm mong nhom hiện than chăng bà sân kia mình chăng thế miên hay camera đang vô tranh mà phim phim mày hay bà ruộng cầm nát bia camera đang ọt miên bạc thế ọt ọt thế cứ ọt ọt tâm đang thọt màn bình nà mà miên miên say thọt miên rụp hiệp nà vô mà hay là đang thả chết đây chết chanh hay chết chanh nhá cái dầu mà bằng hà nhà chăm mơ ta cái phơi là việc mạch hình chẳng ai bong phá ổn tầng ọc nê rung chăm tầng ọc nê hay dừng cùng lịch chỉ đạch hạt ná dừng to su to và ở vệ mục rô khi ta co ở to là ta khơi tầng ọc mong tăng tì chùm đoàn môn là hốt thamay thamay nê đại lục bản đất kèm lấy quạt bàn bầu chia chỉ vật đám bay chết đám bay rô dụt thì thua chùn chết nê hay khiêm xong o con tầng ọc nê và hay khiêm xong một piêu nêu đào con bà rát tà nạ trầy con tê và đá thai rạ xa sve tì chát ประเทศกัมพูชีคนบอกแบบบรักขมายกรุบจุ่มนอนต่างอ้อหายเจ็บไปใส่คือคนพลังวิญญาณขันลูกกายไล่โซมกช่วยสันทัดอาเรียกขมายต่างอ้อคนนี้ใบมกรอเขตตะกอเคยขนมเป็นฉับๆในเชียร์สตาร์เปอร์สมอคนสมจิมเรียบเรียจ้ะ